ចុះថ្ងៃទី4ចុកចំណៃឡើងឡើង3ខាំ12សាមញ្ញ3ដូចជា39 3ខាំ12ហ្នឹងណាហើយចង់ធ្វើខ្ញុំមួយម៉ៃទៅបើនោះឥឡូវនោះឯងអឺស្គាល់ទៅទីខាងខ្លួនដែរជាមួយហើយប្រើទៅ7ឡើងលឿនទៅចាប់បានលឿនពេញក្លោខំពេកណាស់ទេនេះមើលបងតោឯងមកបងអូកោឯងបងកោទេវិញស៊ីលេងចោលណាស់ដល់កោទេវិញទី3ហើយទី4ហ្នឹងណាបាទប៉ុណ្ណឹង